ទេជះខ្ញុំសាងសំអិតសំអាងអោនកាយវាចាសុំសុខសោភាពរួចពីទុក្ខាឆ្លងដល់ត្រៃមហាពលគឺនិព្វានគ្រប់ជាន់គ្រប់ជាតិកុំឲ្យខ្ញុំឃ្លាតពីសិលនិងទានគុំនិតខ្ញុំកើតកំណើតខ្ញុំមានមគ្គផលជាស្ពានដល់ស្ថានថ្លៃថ្លាសូមជូនមគ្គផលចំពោះទៅដល់មេដាបៃតាគុណគ្រូឧបជាយាចាគុណញាតិកា7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានខ្ញុំជូនមគ្គផលកុសលកើងត្កានសូមសុខសេមខ្សានដល់ស្ថានផុតទុក្ខខ្ញុំសូមប្រាថ្នាសច្ចវាចាតទៅខាងមុខសូមមានបញ្ញាភ្លឺថ្លាបានសុខសូមឆ្លងផុតទុក្ខដល់ព្រះនិព្វានខ្ញុំសូមសច្ចាប្រាថ្នាតាំងមានប្រាជ្ញាខ្លាំងមោះមុតថ្លាសម្រេចនិព្វានក្នុងសាសនានៃព្រះសេអាខាងមុខហងខ្ញុំសូមប្រាថ្នាកើតជាតិណាណាសូមជួបព្រះពុទ្ធសូមមានបញ្ញាដូចព្រះសារីបុត្រចាក់ធ្លោះមោះមុតដោយព្រះនាគសេនសូមឲ្យអង្គអាចមានរិទ្ធអំណាចដោយព្រះមោគលានត្រង់ពាក្យមិនចេះនិងពាក្យថាគ្មានកុំបីកើតមានដល់ខ្ញុំឡើយណាសូមបានសម្រេចឲ្យបានកាត់ផ្ដាច់វាលវត្តសង្សារសូមឲ្យជ្រាបច្បាស់ព្រះធម៌ពើស្ដាឆ្លងផុតសង្សារដល់និព្វានហងសាសនាព្រះសម្ពុទ្ធជាកំហត់ត្រៃលោកាចូលផុតអវសាជាគម្រប់5000បបិទ្ធព្រះភង្គវីខ្ញុំសទ្ធាសូមថ្វាយខ្លួនទីពឹងឲ្យមមមួនមិនកន្លះទៅខាងណាដើម្បីនឹងចម្រើនឲ្យបានច្រើននៅផលឡាកម្មដ្ឋានវិបស្សនាសូមមេត្តាប្រោសខ្ញុំផង។